ោពេញដោយទេពកោសលទាំងការសម្ដែងនិងកំ pl ែងធ្វើឲ្យទស្សនិកជនសើចស្ទើរគ្រប់ពេលជាពិសេសគឺទេពកោសលច្រៀងសម្លេងប្រុសក៏បានស្រីក៏បានគឺរ៉ូលីនថ្មីថ្មីនេះបានបង្ហាញខ្លួនក្នុងកម្មវិធី Fresh Winner ជាមួយនឹងនាយប្រែកកាលពីថ្ងៃសុក្រទី5ខែមេសាកន្លងទៅនេះអ្វីដែលគួរឲ្យរំភើបនោះគឺរ៉ូលីនបានបង្ហាញអារម្មណ៍ពិតពិតបង្ហោះទឹកភ្នែកព្រោះទឹកដោះម្ដាយថ្លៃនាំសំណាងឲ្យរ៉ូលីនឈ្នះរង្វាន់ធំនៅទឹកប្រាក់ចំនួន10លានរៀលពីកម្មវិធី Fresh Winner បន្ទាប់ពីរ៉ូលីនបានប្រឹងប្រែងយ៉ាងខ្លាំងក្លាដើម្បីផ្ដួលដៃគូប្រកួតប្រជែងគឺនាយប្រែកតាមរយៈការញ៉ាំក្រូចឆ្មាអស់មុនក្រុមនាយប្រែកនិងចុងក្រោយវគ្គប្រកួតជាមួយនឹងដៃគូរបស់ខ្លួនដែលជាតារា Facebook ដណ្ដើមយកឱកាសបើកស្លាកប្រាក់លានពីប្រអប់សំណាងក្នុងកម្មវិធី Fresh Winner ដោយក្តីរំភើបខ្លាំងឡើងរំជួលចិត្តរហូតស្រក់ទឹកភ្នែករ៉ូលីនបានពោលទាំងអួលដើមកថាមូលហេតុដែលខ្ញុំជ្រើសរើសស្លាកទាំងនេះគឺដោយសារតែម្ដាយខ្ញុំចូលចិត្តញ៉ាំទឹកផ្លែឈើ Fresh ក្រូចនិងទឹកសណ្ដែក Fresh តើបខ្ញុំសម្រេចចិត្តយកនិងខ្ញុំមិនស្រីនាមកម្មវិធី60 bus